តម្លៃប្រេងកើនឡើងភ្លាមៗចាប់តាំងពីថ្ងៃអាទិត្យសប្តាហ៍មុនមកម្ល៉េះ ហើយគេរំពឹងថាវានឹងបន្តកើនឡើងបន្ថែមទៀតនៅប៉ុន្មានថ្ងៃខាងមុខ នៅចំពោះមុខភាពតានតឹងនៅតំបន់មជ្ឈិមបូព៌ា ដែលបានរាំងស្ទះទៅដល់ផលិតកម្មនិងការដឹកជញ្ជូនប្រេង។ ដោយប្រទេសដទៃទៀតនៅក្នុងតំបន់និងពិភពលោកដែរ តម្លៃប្រេងឥន្ធនៈនៅកម្ពុជាបានចាប់ផ្ដើមកើនឡើង ដែលប្រការនេះបានបង្កក្តីបារម្ភសម្រាប់អ្នកប្រើប្រាស់ខ្លះនាំគ្នាទៅទិញប្រេងដើម្បីស្តុកទុកនិងចាក់បំពេញយានយន្តនៅតាមស្ថានីយ៍ប្រេងឥន្ធនៈនានានៅទូទាំងប្រទេស។ តម្លៃសាំងបើគេគិតពីការកើនឡើងដំបូងមកទល់នៅពេលនេះ គឺបានឡើងថ្លៃ1350រៀលនៅក្នុង1លីត្រ ពោលគឺពីតម្លៃ3850រៀលមកដល់5200រៀល ដែលជំរុញឲ្យអាជ្ញាធរបានអន្តរាគមន៍។ ជាការឆ្លើយតប ក្រសួងពាណិជ្ជកម្មបានដាក់ចេញនូវច្បាប់រឹតបន្តឹងជាងមុនទៅលើការកំណត់តម្លៃប្រេង និងការបង្ហាញពីចំនួនស្តុករបស់ស្ថានីយ៍ ក៏ដូចជាតម្លាភាពនៃការលក់ដូរ ដើម្បីទប់ស្កាត់ការលក់ខុសតម្លៃ និងធានាការចែកចាយដោយស្មើភាព។ ក្រោមការណែនាំថ្មីនេះ ស្ថានីយ៍ប្រេងឥន្ធនៈត្រូវតែលក់ប្រេងនៅក្នុងតម្លៃដែលកំណត់ដោយក្រសួង និងធានាភាពត្រឹមត្រូវនៃបរិមាណនិងគុណភាពប្រេង។ ស្ថានីយ៍និងឃ្លាំងស្តុកក៏ត្រូវតែជូនដំណឹងដល់អាជ្ញាធរនិងសាធារណជនជាមុនផងដែរ ប្រសិនបើស្តុកប្រេងឥន្ធនៈកំពុងធ្លាក់ចុះ ឬប្រសិនបើការលក់ត្រូវផ្អាកដោយប្រការណាមួយជាបណ្ដោះអាសន្ន។ យ៉ាងណាក៏ដោយចុះ ការកើនឡើងតម្លៃភ្លាមៗនៅពេលនេះបានជំរុញឲ្យថ្លៃដើមដឹកជញ្ជូននិងសេវាកម្មកើនឡើងរួចទៅហើយ ដោយថ្នាក់ដឹកនាំទេសចរមានការភ័យខ្លាចថានេះអាចធ្វើឲ្យភ្ញៀវអន្តរជាតិស្ទាក់ស្ទើរនៅក្នុងការមកទស្សនាកម្ពុជា។ អ្នកសេដ្ឋកិច្ចម្នាក់ព្រមានថា ការចំណាយប្រចាំថ្ងៃក៏ទំនងជានឹងកើនឡើង ដែលនេះគឺជាការដាក់សម្ពាធទៅលើបុគ្គលិកនិងកម្មករដែលរំពឹងចំណូលតែទៅលើប្រាក់ខែថេរតែមួយមុខ។ អ្នកជំនាញក៏និយាយដែរថា ការកើនឡើងថ្លៃប្រេងឥន្ធនៈអាចបង្កឲ្យមានឥទ្ធិពលដូមីណូ នៅពេលដែលថ្លៃប្រេងកើនឡើង ថ្លៃដើមដឹកជញ្ជូនក៏កើនឡើងដូចគ្នា។ កាលពីព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះ សម្បុត្រទូកល្បឿនលឿនពីក្រុងព្រះសីហនុទៅកាន់កោះរ៉ុង ជាទីគោលដៅទេសចរដ៏ពេញនិយមមួយ បានចាប់ផ្ដើមកើនឡើងដល់30ដុល្លារនៅក្នុងមួយសម្បុត្រទៅមក ហើយវាចាប់ផ្ដើមកើនឡើងបែបនេះចាប់តាំងតែពីថ្ងៃទី10ខែមីនាមកម្ល៉េះ។ អ្នកជំនាញឧស្សាហកម្មទេសចរព្រមានថា ថ្លៃប្រេងឥន្ធនៈខ្ពស់អាចប៉ះពាល់ដល់ជើងហោះហើរ ឡានក្រុង និងការដឹកជញ្ជូនតាមផ្លូវទឹក ដែលអាចកាត់បន្ថយការមកដល់របស់ភ្ញៀវទេសចរ។ នេះក៏អាចជំរុញឲ្យតម្លៃម្ហូបអាហារនិងទំនិញផ្សេងទៀតកើនឡើងផងដែរ ដែលប៉ះពាល់ដល់ភោជនីយដ្ឋាន សណ្ឋាគារ និងអាជីវកម្មជាច្រើនដែលទាក់ទិននឹងវិស័យទេសចរ។ អ្នកលក់អាហារតាមផ្លូវមួយរូបបានថតនិងបង្ហោះវីដេអូនៅក្នុងបណ្ដាញសង្គម TikTok ដោយនិយាយថា ប្រាក់ចំណេញរបស់គាត់នឹងថយចុះ ដោយសារតែថ្លៃដើមប្ដូរហ្គាសដើម្បីយកមកចម្អិនអាហារនោះបានកើនឡើងដល់ជិត20000រៀលទៅហើយ ឬប្រហែលនឹង5ដុល្លារអាមេរិកក្នុងមួយធុង។ ហើយអ្នកលក់ដូរប្រើហ្គាសរកអីចំណេញ រកប្រាក់អីចំណេញ។ អំឡុងពេលនៃការកើនឡើងនៃតម្លៃប្រេងសាំង កម្មករបុគ្គលិកដែលពឹងផ្អែកទៅលើប្រាក់ខែថេរតែមួយមុខ ច្រើនតែជាអ្នកដែលត្រូវរងផលប៉ះពាល់ខ្លាំងបំផុត ដោយសារតែប្រាក់ឈ្នួលរបស់ពួកគេនៅថេរដដែល មិនបានឡើងតាមតម្លៃប្រេងនោះទេ ខណៈដែលថ្លៃដើមនៃការរស់នៅប្រចាំថ្ងៃនឹងនៅតែបន្តកើនឡើងថែមទៀត។